ហេតុអ្វីគេតែងតែប្ររូបពិធីខួបកំណើតជារៀងរាល់ឆ្នាំជនជាតិអេស៊ីបបានបង្កើតពិធីខួបកំណើតមុនគេនៅពេលស្ដេចផារ៉ាអង់ទី1ឡើងសោយរាជ្យក្នុងទីក្រុងអេស៊ីបពួករាជវង្សនិងមន្ត្រីបានពិចារណាឲ្យព្រះអង្គក្លាយទៅជាអាទិទេពទើបពួកគេរៀបចំពិធីក្រុងរាជសម្បត្តិចំថ្ងៃកំណើតរបស់ព្រះអង្គអ្នកស្រាវជ្រាវខ្លះបានបញ្ជាក់ថាថ្ងៃកំណើតរបស់ស្ដេចផារ៉ាអង្គគឺនៅឆ្នាំ 3000 មុនគ្រិស្តសករាជរីឯសា
Secret ban yo kumnit pi ka riep chom vithi khuop kamnaet pi ti krong Egypt tiang srong doy ban thaem tien chea sa buong suong oy atitep ban chriep neu bomnong prathna robos manuh puok ke ban riep chom num khek dae mien rieng mul doich prachan dambei damnang ptei mok mul krolang hai pi 1 chnam teu 1 chnam puok ke ban ban thaem tien leu num dambei romlek ayuk ning damnang oy chivit srah thla doich ponlu robos vie រីឯនំខេកឬត្រូវបានអ្នកដុតនំខេកជាតិអាឡឺម៉ង់ជាអ្នកបង្កើតនំខូបកំណើតដោយបានចាប់ដើមនៅចុងសតវត្សទី15និងបន្តដូចដែលយើងបានឃើញរហូតមកដល់សព្វថ្ងៃនេះ ចំពោះចម្រៀងថ្ងៃខួបកំណើតចម្រៀងខួបកំណើតបង្កើតឡើងដោយបងប្អូនស្រីជនជាតិអាឡឺម៉ង់ពីរនាក់គឺផារីហ៊ីលនិងមីលទ្រីតជេហ៊ីលនៅឆ្នាំ1980ចំពោះបទដំបូងឡើយមានចំណងជើងថា Good Morning to All កាលនោះពួកគេតែងចម្រៀងនេះឡើងគឺដើម្បីបង្រៀនក្មេងៗប៉ុន្តែក្រោយមកវាក្លាយជាចម្រៀងសម្រាប់ជូនពរថ្ងៃកំណើតរហូតមកដល់សប្តាហ៍ថ្ងៃ ចំពោះកដោវិញគឺផ្ដើមដំបូងឡើងនៅសតវត្សទី1នៃគ្រិស្តសករាជក្នុងអំឡុងពេលព្រះយេស៊ូវប្រសូតពេលនោះមានពួកហោរា3នាក់បានយកដង្វាយទៅថ្វាយព្រះអង្គដើម្បីជាការអបអរសាទរទំលាប់នោះឯងត្រូវបានគេយកគំរូតាមនៅពេលមានទារកចាប់កំណើតគេរមែងមានអំណោយទៅជូនជាកដោសាទរចំពោះសមាជិកថ្មីនៃពិភពលោក